ហើយជាបន្តទៀតបាទសូមលោកចន្ទថាបាទបន្តរព័ត៌មានយើងជាបន្តទៀតបាទបាទគឺជាបន្តទៀតនេះខ្ញុំសូមបន្តរឿងបាទមិញនេះលោកធីរានាំទៅខាងផ្លូវជលី4បាទបាទឥឡូវនេះខ្ញុំទៅបាត់ដំបងម្ដងបាទបាទបាទបាត់ដំបងឆ្ងាយពេកលោកធីរាបាត់ដំបងដូចជាចៅលួចឡានហ្នឹងបាទឥឡូវខ្ញុំដាក់មកអញ្ចឹងបាទបាទខ្ញុំមកអញ្ចឹងបាទបាទអេបាត់ដំបងដូចជានៅខាងបៃលិនបាទបៃលិនតែអ្នកសារព័ត៌មានរបស់យើងគាត់នៅខាខាតបាត់ដំបងជាអ្នកចោះរយោបាទបាទនេះរារារៀងរាដំបងថាបាត់ដំបងដល់ចុះឡាចុះឡាទៅបៃលិននៅវិញបាទបាទអញ្ចឹងសូមថាតាមដានតិចបាទបងប្អូនមកទូរជនបាទចៅលួយឡានមកបានប្រហែលជា2ម៉ោងមកត្រូវបានសម្បត្តិកិច្ចក្របួនបានវិញបាទលួយគេវាមិនអាចបាទសុខស្រួលបានទេបាទបរោះម្នាក់ជាអ្នករត់តាក់ស៊ីម្នាក់ត្រូវបានបាទចោលលួយរថយន្តរបស់ខ្លួនបើកទៅបាត់បាទខណៈពេលដែលបើករថយន្តមកចោតតុកនៅមុខបេនឡានរួចក៏បានចោតដើរមកនិយាយគ្នាលេងបាទជាមួយនឹងរថយន្តតាក់ស៊ីដូចគ្នាក៏មានការឆោឡោឡើងបាទឈានដល់ការប្តឹងសមត្ថកិច្ចតាមចាប់រយៈពេល2ម៉ោងក្រោយពីការធ្វើសកម្មភាពហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង 18:30 ល្ងាចថ្ងៃទី22ខែតុលាឆ្នាំ2014ម្សិលមិញនៅចំណុចបេនឡានថ្មីក្នុងភូមិបាអូតាពុកក្រៅមកសង្កាត់បៃលិនក្រុងបៃលិនចៅដែលបានលួចរថយន្តគឺនោះមានឈ្មោះបាលឿតបាកំសត់ភេទប្រុសអាយុ29ឆ្នាំមុខរបរបន្តប្រកបទៅមកដល់បាខាត់បៃលិនរយៈពេល3ថ្ងៃមានស្រុកកំណើតនៅក្នុងភូមិកោះបាក្របបាយបាឃុំបឹង3ស្រុកមោនសីខេត្តបាត់ដំបងចំណែកឯម្ចាស់រថយន្តឈ្មោះបាអ៊ំផេងភេទប្រុសអាយុ52ឆ្នាំមុខរបរជាអ្នករត់តាក់ស៊ីរស់នៅក្នុងភូមិផ្សារព្រំមកឃុំស្ទឹងកាច់ស្រុកកោះសាលាក្រៅខេត្តបៃលិនហើយរថយន្តដែលចោលលួចនោះមកបាកាមេរីឆ្លាមស៊េរី99ប៉សពាក់ស្លាលេខភ្នំពេញ 2K20 គត់ 60 64ម្ចាស់រថយន្តបានឲ្យដឹងថាបាននៅវេលាម៉ោងកាត់ហេតុខាងលើប្រកាសបានបើករថយន្តមកចតនៅមុខបេនឡានជាធម្មតាដើម្បីរងចាំដឹកភ្ញៀវបើរួចក៏ចុះពីរថយន្តដើរបើដើរតុកសោនៅក្នុងរថយន្តបន្តមកក៏បាននិយាយគ្នាលេងជាមួយនឹងអ្នករត់តាក់ស៊ីដូចគ្នាប្រភពរដែរបានបន្តទៀតថាបើពេលកំពុងតែនិយាយបើរូបគាត់បានឃើញបរោះម្នាក់បានចូលក្នុងរថយន្តរបស់គាត់ដោយគិតថាបើជាគ្នាឯងមិនមានការចាប់បរោះទេព្រោះបើពេលនោះក៏លើរថយន្តរបស់គាត់ឆេះហើយបានបើកបើចេញភ្លាមៗក៏មានការផ្អើលឆោឡោថាជាចោរលួចក៏បានប្តឹងសមត្ថកិច្ចភ្លាមៗផងដែរប្រភពពីសមត្ថកិច្ចនៃស្នងការនគរបាលខេត្តបានឲ្យដឹងថាបើក្រោយពីការក្រោយពីទទួលបានពាក្យបណ្ដឹងពីជនក្នុងគ្រោះថាមានករណីបាលួយរថយន្តនិងមានការបញ្ជាផ្ទាល់ពីលោកស្នងការខេត្តកម្លាំងសមត្ថកិច្ចស្នងការខេត្តសហការជាមួយនឹងកម្លាំងអន្តរការក្រុងក៏បានចោះល្បាតតាមចំណុចកោដៅពេលនោះក៏ប្រទះឃើញរថយន្តដែលជាការដែលមានការសង្ស័យក៏តាមប្រភពបានបន្តដឹងទៀតថាបន្តពីនៅវេលាម៉ោង 7:49 នាទីថ្ងៃដល់ខែខែបាឆ្នាំដដែលកម្លាំងនគរបាលបានស្ទាក់ចាប់បាននៅចំណុចបាទទឹកធ្លាក់បាអាងជីងចកស្ថិតក្នុងភូមិបាអូច្រាលើសង្កាត់បាទួលលវាបាក្រុងបៃលិនខេត្តបៃលិនជនសង្ស័យបាឈ្មោះបាលឿតកំសត់អាយុ29ឆ្នាំរស់នៅក្នុងភូមិបាកោះក្របបាយបាស្រុកមោរសីខេត្តបាត់ដំបងបច្ចុប្បន្នបាសមត្ថកិច្ចកំពុងបាចាត់ការបាកសាងសម្រួលមកជូនសាលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បាទបោកំសត់បាទពីមុនសើចកំសត់ទេបា
ឥឡូវកំសត់ជាមុនទៀតហើយគេថាពីមុនហ្នឹងកំសត់ឈ្មោះទេបាទបាទដល់ឥឡូវនេះកំសត់រូបរាងកាយទៀតបាទព្រោះត្រូវបានសមាជិកហ្នឹងគាត់កពាត់ដៃទៅក្រោយបាទហើយរាងគាត់វាសាច់វិញបាទសាច់លោយដែរនោះបាទសាច់នេះតួករ៉េសុំខ្មាតែតួករ៉េពេលឈឺណាបាទតែគាត់ណាពីមុនហ្នឹងកំសត់បន្តិចបាទបាទឥឡូវនេះកំសត់ខ្លាំងហើយបាទព្រោះត្រូវបានលួចនៃទ្រព្យសម្បត្តិគេឥឡូវសមាជិកបាទតាមចាប់បានឥឡូវនេះត្រូវបានវាយខ្នោះហើយកំពុងតែរៀបចំបាទសំណុំរឿងបញ្ជូនបន្តទៅហើយបាទបាទហើយសម្រាប់ម្ចាស់រថយន្តណាលោកធីរាបាទបាទពងអាញ័យគ្នាលេងបាទចរចាចរចរឡាចាឡើងអេភ្ញៀវនេះមិនតាន់បានហៅមកទេហើយមកចូលឡានមុននិយាយទៅដំបងឡានគាត់ឃើញដែរតែគាត់ស្មានណាស់ទៅជាគ្រាឯងអញ្ចឹងណាបាទព្រោះធម្មតាអ្នករត់តាក់ស៊ីដូចគ្នាទៅជុំនៅនឹងបេដូចអីអញ្ចឹងបាទគាត់តែងតែជុំគ្នានិយាយពីនេះនិយាយពីនោះចេះលេងចេះលេងចោលណាបាទហើយគាត់ហ្នឹងក៏ថាធ្លាប់តែរត់ដងវាមិនមានបញ្ហាអីអញ្ចឹងហើយការចុះពីរថយន្តរបស់គាត់ហ្នឹងក៏មិនមានថាបកមិនបានដកសោឡានចេញដែរបាទបាទអញ្ចឹងត្រូវបានបាទជន់សង្ស័យបាទជាឱកាសបាទចូលទៅដល់ហ្នឹងអត់សង្ស័យឃើញគេចូលទៅអត់សង្ស័យទេបាទនេះបើសិនឯកាត់ទៅដល់ទៅពេលខ្លះយើងឃើញគេចូលអញ្ចឹងយើងអាចដើរទៅមើលឬមួយក៏អីណាព្រោះថាខ្លាចលួយរបស់របរក្នុងរថយន្តហ្នឹងបាទនេះដោយសារគាត់គាត់ថាគឺគ្នាឯងឬមួយក៏ពីមុនមកធ្លាប់ជាអ្នកបាទចាប់មោចាប់ឲ្យឲ្យឬមួយក៏យ៉ាងណាទេបាទគាត់ក៏ថាក៏ធ្វើថាមិនដឹងណាបាទស្មានតែលេងលេងបាទសាបដល់ពេលលើរថយន្តឆេះបាទក៏លេងទៅបាទព្រិនទៅបាទបាទទៅរំលាមបាទផ្អើលឆោឡោមិនដឹងដល់សមត្ថកិច្ចហើយมันបានយូរទេបាទគឺរយៈពេលតែ2ម៉ោងទេបាទក៏ត្រូវបានចាប់បាទយកមកថាប្រដន់ទីតោះតាមប្រជាពេញបាទបាទអេមើលទៅដូចឆ្លាមស្អាតដែរលោកចារ៉ាបាទនៅថ្មីចេះនៅថ្មីជ្រើងបាទស្រុកខ្ញុំគេហៅថ្មីជ្រើងបាទស្រុកខ្ញុំហៅថ្មីចេះបាទបាទអូពាកបន្ថែមហ្នឹងបាទសម្រាប់បើថាគេហៅក្រៀមវាសាហ្នឹងបាទមានច្រើនណាបាទបាទបើខ្មៅខាងខ្លះដែរហៅខ្មៅអ៊ីចបាទបាទខ្មៅអ៊ីចហ្នឹងខ្មៅក៏ខ្លះបាទខ្មៅល្ងឹតបាទខ្មៅក្រាក់អីអូច្រើនណាស់បាទហើយសវិញណាដូចសដូចរថយន្តនេះអញ្ចឹងណាបាទខ្លាទៅបាទសស្គូសមានទេហើយនិយាយពីថាគ្រាមភាសាខ្មែរយើងគឺមានច្រើនបាទបាទហើយបើថានិយាយលេងនេះណាបាទពាក្យហៅហូបបាយវិញហ្នឹងក៏ច្រើនដែរបាទចំការរើហៅមកយល់មកទៅទៅបញ្ចុះកពងឯងក៏មានបាទអានេះថាតាមតំបន់ណាបាទរសាយពេលខ្លះមិនមែនថាតំបន់ហ្នឹងគេហៅអញ្ចឹងទេតែរសាយតែហៅមកយល់មិនបាអត់មកអត់អីអញ្ចឹងហ្នឹងភាគច្រើនប្រើថាកូនចៅហ្នឹងដែលថាខូចអត់ញ៉ាំអត់ហូបបាយអត់អីអញ្ចឹងណាបាទចំការអញ្ចឹងទៅបាទជ្រះច្រមអីចឹងអេនេះខ្ញុំមករាជនីបំពេញដំបងណានៅខាងខ្ញុំនោះគេហៅនំហ៊ីងបាទបាទមកដល់នៅបំពេញគាត់ហៅនំប៉ោងដល់ទៅពេលខ្ញុំឃើញនំហ្នឹងខ្ញុំទិញនំហ្នឹងខ្ញុំថាទិញនំហ៊ីងដល់ពេលគេលឺនំហ៊ីងគេសោច
ហ្នឹងដូចគ្នាដូចជាណាកាយខ្ញុំមកដល់ដំបូងក៏ចឹងដែរបាទនៅខាងនៅរាជធានីភ្នំពេញគេហៅជ័យជៀនណាបាទបាទដល់ពេលខាងខ្ញុំអត់ហៅជ័យជៀនទេហៅជ័យបដៅដល់ពេលដើមមកទីគេដល់ទីជ័យបដៅគេថាអត់មានទេអត់មានតែដល់ពេលដល់យើងថាចោលប្រាប់គេក្នុងចាននេះនេះគេថាអូជ័យជៀនហ្នឹងណាដល់ហើយគេសួរថានៅស្រុកណាអូនខាងនៅខាងកំពង់ចាមបាទខាងកំពង់ចាមគេហៅជ័យបដៅអញ្ចឹងបាទគាត់ស្ងល់គាត់ថាធ្លាប់បាននៅនេះគេហៅជ័យជៀនជ័យជៀនតែដល់ពេលមកជ័យបដៅជ័យបដៅគេអត់ស្គាល់បាទនំបើលោកធីរាឆ្លើយទៀតគេសួរអូនជ័យបដៅស្រុកណាស្រុកកំពង់លិនបាទស្ងល់ដែរកំពង់លិនទៅណាបាទអញ្ចឹងសម្រាប់បាទភាសាបាទគឺមានមកការប្រើប្រាស់បាទទៅតាមតំបន់បាទតាមថាខេត្តខ្លះគាត់ប្រើចេះទៅបាទខេត្តខ្លះគាត់ប្រើចេះទៅបាទតាមថាទំនៀមទម្លាប់ពីដើមមកណាបាទតែនៅតែជាភាសាខ្មែររបស់យើងបាទគាត់ថាដូចខ្ញុំថាមកអញ្ចឹងបាទនៅឯស្រុកគេផ្សេងគេហៅជ័យជៀនអញ្ចឹងតែដល់ពេលស្រុកខ្ញុំគេហៅជ័យបដៅបាទបាទអញ្ចឹងទៅហើយដល់ពេលថាដូចលោកចន្ទាគាត់ថាការទៅស្រុកគាត់គាត់ហៅអីនំនំហីងបាទហីងបាទដល់មកមកពេកហៅនំប៉ោងគេហៅនំឡាវអញ្ចឹងទៅអេមានច្រើនបាទសំខាន់បាទនំឡាវអេនិយាយរឿងឡាតចោលលួយឡាតទៅបែកនំឡាវនំតាំងនំហៅមិនណាអរេគាត់ថាបាយគេតែឃើញនៅឡាននៅថ្មីបាទបាទហើយដល់ពេលថ្មីគេថាបើថាសំខាន់ពាក្យបន្ថែមគេថាថាការចាប់អារម្មណ៍ណាបាទបាទដូចយ៉ាងឡានថ្មីហ៎ហ៎អញ្ចឹងដូចអត់សិនបាទអូចោលលួយឡានថ្មីជ្រើងមួយចែកមកអញ្ចឹងគេថាគាត់ថាពាក្យថ្មីជ្រើងនិងថ្មីចែកហ្នឹងគឺបញ្ញោចអារម្មណ៍គាត់តិចបាទអេទៅខាងខ្ញុំវិញគេមានពាក្យពីមុខទៀតបាទពាក្យញ៉ាំអើលបាទតែថាញ៉ាំចាណាណាចុំឡានហ្នឹងថ្មីតែមិនមែនថាចុំហ្នឹងទេស្អីពីមុខមួយទៀតហ៎បាទគេថាភ្ញាក់ផ្អើលតែមុខហើយតែក្រោយទៀតបាទថាអញ្ចឹងរឿងភ្ញាក់នេះលោកតារាកុំសូវហ៊ានបាទបាទមានដូចណាខ្ញុំធ្លាប់បង្កាលនៅរៀនថានៅរាការនៅជួយពូទៅផ្ទះនៅផ្សារបាទមានបងប្រុសម្នាក់គាត់លក់បាយតាទៅចាក់គាត់គាត់ភ្ញាក់ប្រមូលទៅមកហើយបាទចាក់បាច់គាត់ប្រមូលទៅហ្មងបាទគាត់ថាប្រដថាស្រីទេប្រុសក៏គាត់ប្រមូលស្រីក៏គាត់ប្រមូលដែរបាទបាទតែបាយបងប្អូនជាមិនគាត់ប្រមូលទៅអីតែដល់ពេលអញ្ចឹងគាត់គាត់ភ្ញាក់អញ្ចឹងមានថាអ្នកខ្លះអ្នកលក់ដូរចិត្តនេះអញ្ចឹងចេះតែថាឃើញតនេអញ្ចឹងទៅចាក់គាត់លេងណាបាទបាទតែចាក់បើមិនថាប្រុសថាស្រីទេតែចាក់ចកេះគាត់បាច់ទៅទៅមកតោះទៅបាទហូបបាយណាស់ឡើសម្រាប់រឿងការផ្ញើហ្នឹងក៏រាប់ទៅតាមឋានរបស់គេដែរទៅបាទបាទអ្នកខ្លះខ្ញុំរឿងប៉ិតលោកសារាបាទមិនដឹងថាគាត់ផ្ញើមែនទេឬក៏គាត់ធ្វើផ្ញើមិនហ៎បាទបាទគាត់ឲ្យតែផ្ញើចាក់យ៉ាងទៅគាត់ទាត់គេគាត់ធាក់គេយ៉ាងទៅណាបាទដល់ថ្ងៃមួយលោកសារាបាទមេនៅក្នុងចតាយុនបាទបាទតែថាដឹកនាំគាត់ហ្នឹងណាបាទបាទគាត់ណាចាក់បាច់ទៅជើងញោចដែរតែអត់ដល់ទេ
តែបាលោកប្រធានបាទបាលោកប្រធានញ៉ោដល់ញ៉ោដល់ហើយតែបាថាមោមោមអូបាទចង្កាចាក់ពីមុខជើងគាត់លវាគេនៅក្រោយចាក់ពីក្រោយលវានៅមុខឯនោះបាទហើយរឿងហ្នឹងចង្កាអាចមានបាទចង្កាទៅថាធ្វើមកភ្នាក់ហ្នឹងអត់បញ្ហាទេបាទខ្លាចតែអាចធ្វើភ្នាក់នោះបាទបាទចង្កាហ្នឹងបាទភ្នាក់ដេញវាយគេរត់ប្រផាត់ប្រភេងនេះមិនបាទភ្នាក់អានឹងថាមួយបើភ្នាក់ថាថាភ្នាក់ប៉ិតមែនណាបាទហើយមួយទៀតគឺធ្វើភ្នាក់មួយភ្នាក់មួយធ្វើភ្នាក់ហើយភ្នាក់ហ្នឹងមិនសូវបញ្ហាហ្មងទេបូរ៉ាដឹងថាកោះភ្នាក់អញ្ចឹងជួនកាលទៅលេងដែរតែមុននឹងលេងប្រុងប្រយ័ត្នដែរបាទតែធ្វើភ្នាក់នេះយ៉ាងមកលោកចារាហើយបាទដល់ស្រួលរត់ដេញវាយ10គីឡូដីឯងដល់ភ្នាក់ដោយចាស់សាគាត់ថាមនុស្សសម្រាប់លក់ងាយស្រួលហៅបាទបើសិននេះមនុស្សបាត់ធ្វើដេកលក់អាហ្នឹងពិបាកបាទអញ្ចឹងការភ្ញាក់ហ្នឹងក៏ដូចគ្នាដែរបើសិនថាការភ្ញាក់ហ្នឹងគឺមិនបញ្ហាទេតាមតាមផាច់ផាច់មករួចហើយបាទថាការធ្វើភ្ញាក់ដូចខ្ញុំថាមិនអញ្ចឹងបាទរត់តន់តន់ពេលហ្នឹងហើយបាទដូចរឿងមុនហ្នឹងក៏មានដែរលោកតារាការលេងដឹងគាត់ភ្ញាក់អញ្ចឹងណាគាត់ហ្នឹងជាងម៉ូតូហើយព័ត៌មានហ្នឹងយើងយូរដែរបាទបាទគាត់ជាងម៉ូតូគាត់កំពុងតែមូលខ្សែម៉ូតូទូលវីឯណាបាទបាទទៅចាក់គាត់បាច់ភ្ញាក់មកមែនអីចាក់ម៉ូតូលវីហ្នឹងបាទរោគរបួសអញ្ចឹងដែរអញ្ចឹងគាត់ថាសម្រាប់អ្នកដែលគាត់ភ្ញាក់មែនកុំលេងគាត់បាទបាទបើថាបើទៅដឹងថាគាត់ភ្ញាក់អីចឹងមិនបាច់លេងគាត់ទេតែពិបាកដែរលោកតារាអញ្ចឹងការប៉ះចេតនាអីទេបាទបាទចេតនាអីចឹងគាត់អត់បានដែរគាត់ទៅប៉ះកន្លែងណាត្រូវគាត់ភ្ញាក់គាត់ភ្ញាក់ចឹងហ្មងបាទបាទបើថាអ្នកដែលគាត់ភ្ញាក់ថាជាពាកសំដីអីមកយើងគួរឲ្យមានសំណើចសើចអាហ្នឹងមិនស្ូវអីណាបាទបាទតែដូចរឿងថាគាត់ភ្ញាក់បាននៅប៉ះអីដៃតូនហ្នឹងអីដូចរឿងលោកចនាគាត់មានប្រសាសន៍មួយអីបាទជារឿងមួយដែលគ្រោះថ្នាក់ដែរបាទឧទាហរណ៍ថាខត់ដល់កពុះដល់កាន់តូនរវេងពោះកាន់កូនសោអីបាទចាក់បាច់ដេញមកកូនសោចុះក្បាលឯហ្នឹងក្រាន់បាទបាទអញ្ចឹងអរគុណបាទបងប្អូនមហាជនហើយថារឿងចៅលួចឡានតែនិយាយលេងរឿងចៅបន្តិចបាទសម្រាប់ល្ងាចនេះបាទបន្តទៀតបាទនឹងបន្តបាទព័ត៌មានមកជា